បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូរបស់ខ្ញុំមួយនេះខ្ញុំចេញវីដេអូមួយនេះប្រហែលជាវីដេអូចុងក្រោយសម្រាប់បញ្ជាក់ទៅកាន់បងប្អូនអរគ្នាដែលតែងតែឆ្ងល់ថាហេតុអីបានជា YouTube bad ad ហើយថ្ងៃនេះផងដែរខ្ញុំបានទទួលជាដំណឹងពីក្រសួងប្រៃសណីដែលថ្នាក់ដឹកនាំក្រសួងក៏ដូចជារាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងមិនទុកនៅទុកកង្វល់របស់អ្នកធ្វើ YouTube ដូចជាពួកយើងទាំងអស់គ្នាចោលនោះទេគឺថាខិតខំសហការជាមួយនឹងតំណាង YouTube តំបន់អាស៊ីអាគ្នេយ៍ដើម្បីពិភាក្សាគ្នារកដំណោះស្រាយក៏ដូចជាឲ្យក្រុមហ៊ុន YouTube បកស្រាយថាតើមូលហេតុអ្វីបានជា YouTube បិទ ad នៅក្នុងស្រុកខ្មែរខ្ញុំសូមបញ្ជាក់ថាអញ្ចេះកន្លែងនេះខ្ញុំសូមបើកវងកញ្ចក់បន្តិចផងដែរថាពាក្យថាបិទ ad នៅស្រុកខ្មែរសូមបងប្អូនកុំយល់ច្រឡំថាឲ្យតែវីដេអូដែលបងប្អូនផលិតនៅស្រុកខ្មែរឬក៏ឲ្យដែលបងប្អូនខ្មែរយើងបង្កើតវីដេអូចេញពីស្រុកខ្មែរទៅគឺសុទ្ធតែមិនអាចរកលុយបានទាំងអស់ខ្ញុំសូមបញ្ជាក់ឡើងវិញថាវីដេអូរបស់បងប្អូននៅតែអាចរកលុយបានដូចគ្នាប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាទទួលបាន view ដែលមាន IP address នៅក្នុងស្រុកខ្មែរនោះគឺបងប្អូនមិនទទួលបានចំណូលនោះទេប៉ុន្តែផ្ទុយទៅវិញប្រសិនបើវីដេអូរបស់បងប្អូនគឺជាវីដេអូសម្រាប់បរទេសមើលក្រៅពីស្រុកខ្មែរក្រៅពីប្រទេសទាំង90ដែល YouTube បានបិទគឺឲ្យតែមាន view នៅក្នុងប្រទេសណាដែលជាប្រទេសដៃគូរបស់ក្រុមហ៊ុន YouTube គឺបងប្អូននៅតែទទួលបានចំណូលពី YouTube បានដដែលអ្វីដែលខ្ញុំចង់បញ្ជាក់កន្លែងនេះគឺចង់បញ្ជាក់ថាបើសិនជា YouTube បើកទាំងអស់ទូទាំងពិភពលោកយើងបានចំណូល 100% ប៉ុន្តែបើសិនជា YouTube បើកប្រទេសខ្លះបិទប្រទេសខ្លះយើងបានចំណូលចន្លោះពី 50% ទៅ 70% បាទនេះគឺខ្ញុំគ្រាន់តែចង់បំភ្លឺកន្លែងនេះបញ្ជាក់បន្ថែមនៅចំណុចទី1ហើយចំណុចទី2គឺខ្ញុំសូមអបអរសាទរហើយក៏សូមអរគុណទៅដល់ថ្នាក់ដឹកនាំក៏ដូចជាថ្នាក់ដឹកនាំក្រសួងប្រៃសណីដែលលោកតែងតែគិតគូរពីសុខទុក្ខរបស់ YouTuber YouTube creator ដូចជាពួកយើងថ្ងៃនេះខ្ញុំនឹងបង្ហាញនៅលិខិតរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលលោកបានខិតខំក្នុងការដោះស្រាយហើយក៏ដូចជាចេញលិខិតបំភ្លឺដើម្បីកុំឲ្យបងប្អូន YouTuber របស់យើងសង្ស័យទៀត3ចំណុចថ្ងៃនេះគឺនឹងបង្ហាញឲ្យបងប្អូនទាំងអស់គ្នាយល់កាន់តែច្បាស់ហើយបង្ហាញឲ្យបងប្អូនទាំងអស់គ្នាមានកម្លាំងចិត្តបន្ថែមនៅទេពកោសល្យរបស់អ្នកទាំងអស់គ្នាបន្ថែមនៅជំនាញរបស់អ្នកទាំងអស់គ្នាធ្វើយ៉ាងណាផលិតវីដេអូរបស់អ្នកទាំងអស់គ្នាឲ្យកាន់តែមានគុណភាពផលិតវីដេអូរបស់អ្នកទាំងអស់គ្នាឲ្យកាន់តែមានប្រយោជន៍ទៅដល់មនុស្សទូទៅដែលកំពុងតែត្រូវការដែលកំពុងតែចង់មើលចង់កំសាន្តទៅលើវីដេអូរបស់អ្នកទាំងអស់គ្នាបាទលិខិតរបស់ក្រសួងប្រៃសណីដែលបានបង្ហាញកាលពីថ្ងៃទី17បានបញ្ជាក់យ៉ាងច្បាស់ថា3ចំណុចនេះគឺបងប្អូនត្រូវតែដឹងហើយបងប្អូនត្រូវតែយល់ទាំងអស់គ្នាចំណុចទី1ដែលក្រសួងប្រៃសណីបានបញ្ជាក់ប្រាប់មកយើងទាំងអស់គ្នានោះគឺ YouTube បានផ្អាកការផ្សាយពាណិជ្ជកម្មទៅលើប្រទេសចំនួន90ប្រទេសរួមទាំងកម្ពុជាផងដែរដោយហេតុថាក្រុមហ៊ុនកំពុងតែកែសម្រួលនៅគោលការណ៍ពាណិជ្ជកម្មដើម្បីធ្វើឲ្យមាតិកាវីដេអូកាន់តែល្អប្រសើរនិងតម្រូវឲ្យអ្នកផលិតមាតិកាវីដេអូបំពេញទៅតាមលក្ខខណ្ឌកម្មវិធីជាភាពជាដៃគូបាទយើងនិយាយពីYouTube Partner Program បានន័យថាអ្នកនរគ្នាត្រូវតែគោរពទៅតាមលក្ខខណ្ឌផ្សេងដែលពាក់ព័ន្ធទៅនឹងការផ្សាយពាណិជ្ជកម្មនៅក្នុងប្រទេសដែលជាដៃគូទាំងអស់ទើបអាចរកចំណូលពីការផ្សាយពាណិជ្ជកម្មបានចំណុចទី1នេះខ្ញុំសូមបញ្ជាក់អ្នកនរគ្នាឲ្យបានកាន់តែច្បាស់ពីព្រោះខ្លាចគេលោថាលិខិតរបស់ក្រសួងអាចមានចំណុចខ្លះអ្នកនរគ្នាអាចស្ដាប់ទៅពុំសូវយល់ចំណុចទី1 YouTube ចាប់ផ្ដើម
ធ្វើការកែសម្រួលទៅលើ system របស់ YouTube robot របស់ YouTube ទៅលើបណ្ដាញសង្គមយក្សមួយនេះធ្វើយ៉ាងណាឲ្យវីដេអូរបស់ YouTube នីមួយៗដែលយើងគឺជាដៃគូដែលយើងគឺជាផ្នែកមួយនៃ YouTube ផលិតវីដេអូដែលមានគុណភាពផលិតវីដេអូដែលមានប្រយោជន៍ផលិតវីដេអូដែលសម្រាប់មនុស្សកម្សាន្តផលិតវីដេអូដែលធ្វើយ៉ាងណាឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាគឺជាវីដេអូដែលបំពេញបំណងទៅកាន់មនុស្សជាទូទៅដូច្នេះដើម្បីកែសម្រួលនៅចំណុចទាំងអស់នេះ YouTube ត្រូវការងារត្រូវការពេលវេលាមួយចំនួនមួយរយៈពេលដើម្បីធ្វើការកែសម្រួលដូច្នេះនៅក្នុងចំណុចទី1នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ហើយចំណុចទី2ចំណុចទី2នៅក្នុងចំណោមប្រទេសទាំង90ខាងលើការផ្សាយពាណិជ្ជកម្មលើផ្ទាំងវីដេអូរបស់ YouTube នឹងត្រូវផ្ដល់ជូនជាបន្តបន្ទាប់ខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងថាជាបន្តបន្ទាប់យើងនៅបន្ទាប់ទីប្រមាណយើងអត់ដឹងទេដូច្នេះវាអាចមានភាពចៃដន្យកើតឡើងស្រាប់តែយើងស្អែកខាន់ស្អែកឬក៏ខែក្រោយឬក៏3ខែក្រោយអាចបើកការផ្សាយពាណិជ្ជកម្មវិញក៏មិនដឹងណាជាបន្តបន្ទាប់តាមរយៈការទទួលបានកម្មវិធីភាពជាដៃគូខ្ញុំសូមបញ្ជាក់ពីកន្លែងហ្នឹងបន្តិចថាកម្មវិធីភាពជាដៃគូគឺចង់និយាយថារាជរដ្ឋាភិបាលកំពុងតែធ្វើការងារជាមួយ YouTube និងធ្វើការចុះកិច្ចព្រមព្រៀងជាមួយនឹង YouTube ខ្ញុំសូមបញ្ជាក់ទៀតថាប្រទេសនីមួយៗការចុះកិច្ចព្រមព្រៀងគឺខុសៗគ្នាទាល់តែរដ្ឋាភិបាលមើលទៅកិច្ចសន្យានឹងថាត្រឹមត្រូវទើបចុះហើយ YouTube ដូចគ្នាទាល់តែកិច្ចសន្យាជាមួយរដ្ឋាភិបាលត្រឹមត្រូវទើប YouTube ចុះហត្ថលេខាឯកភាពគ្នាដែរដូច្នេះកន្លែងនេះគឺខ្ញុំសូមបញ្ជាក់មិនមែនថាថៃបើកយើងមិនក៏អត់បើកឬក៏វៀតណាមបើកមិនក៏យើងអត់បើកគឺលក្ខខណ្ឌនៃប្រទេសនីមួយៗខុសៗគ្នាខ្ញុំសូមបញ្ជាក់ឲ្យច្បាស់កន្លែងនេះណាអញ្ចឹងចំណុចទី2នេះតាមការពិនិត្យជាបឋមរបស់អ្នកតំណាង YouTube នៅទីផ្សារកម្ពុជាមានលក្ខណៈល្អប្រសើរជាច្រើននៅក្នុងការទទួលបានកម្មវិធីភាពជាដៃគូពី YouTube ដែលការសម្រេចនេះត្រូវការពេលវេលាណាក្នុងការរៀបចំកិច្ចការនេះនឹងចូលរួមសហការពីអ្នកផលិតមាតិកាស្របទៅតាមលក្ខខណ្ឌនៃគោលការណ៍របស់ YouTube ផងដែរបាទកន្លែងនេះគឺខ្ញុំសូមបញ្ជាក់ថាជាភពសំណាងហើយខ្ញុំឃើញអត្ថបទនេះក៏ខ្ញុំគិតថា YouTube ប្រហែលជានឹងបើកនៅក្នុងពេលឆាប់ៗនេះដោយសារតែទីផ្សារនៅស្រុកខ្មែរគឺជាទីផ្សារដែលពេញនិយមសម្រាប់ YouTube ហើយនៅចំណុចទី2នេះបើសិនបើ YouTube បើកគឺយើងនឹងបានទទួលនៅ commission កាន់តែច្រើនបន្ថែមទៀតណាអ្នកនរគ្នានៅក្នុងចំណុចទី3ក្រសួងប្រៃសណីយ៍ទូរគមនាគមន៍លើកទឹកចិត្តដល់បងប្អូនយើងទាំងអស់គ្នាដែលជា YouTube creator ធ្វើយ៉ាងណាផលិត content ឲ្យមានប្រយោជន៍សម្រាប់មនុស្សទូទៅសូមបន្តនៅការផលិត content ឲ្យកាន់តែល្អបន្ថែមទៀតនៅពេលដែល YouTube ចាប់ផ្ដើមបើកការផ្សាយពាណិជ្ជកម្មនោះយើងនឹងទទួលបានចំណូលកាន់តែច្រើនបន្ថែមទៀតពី YouTube ដូច្នេះនៅក្នុងចំណុចទី3គឺអ្នកទាំងអស់គ្នាកុំភ្លេចថាការច្នៃប្រឌិតឬក៏ភាពលេចធ្លោឬក៏ទេពកោសល្យឬក៏ជំនាញឯកទេសអ្នកទាំងអស់គ្នាត្រូវតែយកមកបង្ហាញនៅក្នុងវីដេអូរបស់អ្នកទាំងអស់គ្នាពីព្រោះមនុស្សយើងម្នាក់មានទេពកោសល្យនិងមានភាពច្នៃប្រឌិតខុសៗគ្នាសូមមេត្តាកុំចម្លងគ្នាកុំយករបស់គេមកកែហើយសួរថាតើកែយ៉ាងណាដើម្បីកុំឲ្យជាប់ copyright គឺខ្ញុំមិនមានចម្លើយទេកន្លែងនេះគឺនៅតែជាប់ copyright ចឹងណានៅតែជាប់ copyright ខ្ញុំមិនលើកទឹកចិត្តឲ្យអ្នកនរគ្នា copy របស់គេមកទេដូច្នេះសរុបមកវិញរួមទាំង3ចំណុច YouTube កំពុងតែធ្វើការងារជាមួយនឹងរដ្ឋាភិបាលដើម្បីបង្កើតនៅ MOU បង្កើតនៅកិច្ចព្រមព្រៀងដើម្បីឲ្យយើងទាំងអស់គ្នាអាចរកលុយបានដើម្បីឲ្យប្រទេសកម្ពុជាអាចក្លាយជាដៃគូរបស់ YouTube នៅក្នុងចំណុចទី2 YouTube នឹងបើកការផ្សាយពាណិជ្ជកម្មទៅតាមប្រទេសនីមួយៗតាមលំដាប់លំដោយនៃការចុះ MOU ប្រទេសណាដែលធ្វើកិច្ចការបានលឿនជាមួយ YouTube បានលឿនគឺ YouTube នឹងបើកការផ្សាយពាណិជ្ជកម្មបដាមកហើយចំណុចទី3ក្រសួងក៏បានលើកទឹកចិត្តដល់យើងទាំងអស់គ្នាផលិតវីដេអូ original សង្ឃឹមថាអ្នកទាំងអស់គ្នាមានវីដេអូល្អៗសម្រាប់ចែករំលែកនៅក្នុង
បណ្ដាញសង្គម YouTube ដើម្បីរកចំណូលរបស់អ្នកទាំងអស់គ្នាបន្តទៀតខ្ញុំនៅវីដេអូនេះខ្ញុំមានចំណុច3ចំណុចនេះដែលជាការពំនាំពីក្រសួងប្រៃសណីមកចែករំលែកទៅដល់បងប្អូនអរគ្នាសង្ឃឹមថាយើងនឹងអាចរកប្រាក់ចំណូលពី YouTube មកវិញទាំងអស់គ្នាជាមួយគ្នាហើយសង្ឃឹមថាវីដេអូនៅក្នុងប្រទេសខ្មែរនឹងក្លាយជាដៃគូពាណិជ្ជកម្មរបស់ YouTube នៅក្នុងពេលឆាប់ទាំងអស់នេះសូមចូលរួមអបអរសាទរសម្រាប់អ្នកទាំងអស់គ្នាដែលមានមេត្តាល្អហើយមាន content ល្អសម្រាប់ចែករំលែកនៅលើបណ្ដាញសង្គមបាទនៅក្នុងវីដេអូរបស់ខ្ញុំបន្ទាប់ខ្ញុំនឹងចែករំលែកអំពីថាតើធ្វើយ៉ាងណាទើបអ្នកទាំងអស់គ្នាអាចរកឃើញនៅទេពកោសល្យនៅជំនាញរបស់អ្នកទាំងអស់គ្នាដើម្បីបង្កើតវីដេអូល្អចែករំលែកនៅលើបណ្ដាញសង្គមរយៈ YouTube រកចំណូលតាមរយៈទេពកោសល្យរបស់យើងអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ហើយក៏នៅតែលើកទឹកចិត្តបងប្អូនអរគ្នាថាអ្នកនរគ្នាគឺជាមនុស្សដែលពូកែខ្លាំងហើយអាចនឹងក្លាយទៅជា channel ធំនៅស្រុកខ្មែរដែលចាប់ផ្ដើមពីថ្ងៃនេះតទៅបាទអរគុណម្ដងទៀតយើងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត